រុស្ស៊ីចោទអង់គ្លេសពីបទនៅពីក្រោយការបំផ្ទុះបំពង់បង្ហូរអ៊ូស្មាន់ណូស្ទ្រីមតែអង់គ្លេសបដិសេធនៅក្នុងប្រទេសរុស្ស៊ីក្រសួងការពារជាតិបានថ្លែងកាលពីថ្ងៃសៅរ៍ទី29តុលាថាការបំផ្ទុះលើបំពង់បង្ហូរអ៊ូស្មាន់ណូស្ទ្រីមនៅក្នុងសមុទ្របាល់ទិកកាលពីខែកញ្ញាកន្លងទៅជាស្នាដៃរបស់កងទ័ពជើងទឹកអង់គ្លេសទន្ទឹមគ្នានេះបើតាមក្រសួងការពារជាតិរុស្ស៊ីកងទ័ពជើងទឹកអង់គ្លេសដដែលនេះក៏ជាអ្នកជួយទាហានអ៊ុយក្រែនឲ្យប្រើដ្រូនវាយប្រហារលើនាវាចម្បាំងរុស្ស៊ីក្នុងសមុទ្រខ្មៅនៅឆ្នេរសេប៉ាសូពូលក្នុងតំបន់គ្រីម៉េតែក្រសួងការពារជាតិអង់គ្លេសបានបរិហារលើការចោទប្រកាន់ទាំងអស់ដោយចាត់ទុកថាជារឿងមិនពិតទាល់តែសោះការចោទប្រកាន់លើកងទ័ពជើងទឹកអង់គ្លេសមិនត្រូវបានក្រសួងការពារជាតិរុស្ស៊ីលើកយកផ្ទាំងអ្វីជាសំអាងទេតែបានត្រឹមបញ្ជាក់ថាការវាយប្រហារដោយដ្រូនលើនាវាចម្បាំងរុស្ស៊ីក្នុងសមុទ្រខ្មៅនៅឆ្នេរសេបាស្តូពលក្នុងតំបន់គ្រីម៉េបានរៀបចំដោយក្រុមអ្នកជំនាញអង់គ្លេសដែលជាសមាជិកនៃកម្លាំងទ័ពជើងទឹកមានមូលដ្ឋាននៅអូតឆាគីវស្ថិតក្នុងតំបន់មីកូឡាអ៊ីវនៃទឹកដីអ៊ុយក្រែនក្រសួងការពារជាតិរុស្ស៊ីបានបន្ថែមថាមានការប្រើដ្រូនអាកាសចំនួន9គ្រឿងនិងដ្រូនមុជទឹកចំនួន7គ្រឿងនៅក្នុងការវាយប្រហារនោះនឹងថាការវាយប្រហារនោះបានបណ្ដាលឲ្យមានការខូចខាតតិចតួចព្រោះតបរុស្ស៊ីបានធ្វើការវាយតបវិញទាន់ពេលដោយឡែកនឹងមកតាមក្រសួងការពារជាតិរុស្ស៊ីដដែលគឺក្រុមអ្នកជំនាញនៃសមាជិកកម្លាំងទ័ពជើងទឹកអង់គ្លេសដដែលនេះដែលបានរៀបចំផែនការបំផ្ទុះលើបំពង់បង្ហូរស្មាន Nord Stream 1និង Nord Stream 2នៅក្នុងសមុទ្របាល់ទិកកាលពីថ្ងៃទី26កញ្ញាកន្លងទៅថ្មីៗនេះការចោទប្រកាន់ទាំងនេះរបស់ក្រសួងការពារជាតិរុស្ស៊ីត្រូវបានក្រសួងការពារជាតិអង់គ្លេសច្រានចោលភ្លាមៗដោយចាត់ទុកជាព័ត៌មានមិនពិតតាមអ្នកនាំពាក្យក្រសួងការពារជាតិអង់គ្លេសកម្មវត្ថុនៃការចាប់ប្រកាន់របស់ក្រសួងការពារជាតិរុស្ស៊ីពេលនេះគឺដើម្បីបង្វែរការយកចិត្តទុកដាក់ចំពោះការគ្រប់គ្រងមិនបានល្អរបស់ខ្លួននៅលើសមរភូមិសង្គ្រាមអ៊ុយក្រែនចំណែកអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រីម៉ារីយ៉ាហ្សាការូវ៉ាបានថ្លែងថារុស្ស៊ីនឹងលើកយករឿងការលូកដៃរបស់អង់គ្លេសនេះទៅប្តឹងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគួរបញ្ជាក់ថានៅក្នុងរឿងរ៉ាវផ្ទុះលើបំពង់បង្ហូរអ៊ូស្មាន់ណូស្ទ្រីមនៅក្នុងសមុទ្របាល់ទិកកាលពីខែកញ្ញារុស្ស៊ីធ្លាប់បានទម្លាក់ការទទួលខុសត្រូវលើក្រុមប្រទេសលោកខាងលិចដោយមិនបានចង្អុលចំមុខប្រទេសណាមួយទេមកទល់ពេលនេះថ្នាក់ដឹកនាំរុស្ស៊ីបានត្រឹមបញ្ជាក់ថាអាមេរិកជាអ្នកដែលបានទទួលផលចំណេញពីការផ្ទុះបំពង់បង្ហូរអ៊ូស្មាន់ណូស្ទ្រីមផលចំណេញដែលគេចង់និយាយគឺអាមេរិកអាចបង្កើនការលួចអ៊ូស្មាន់ពង្រីករបស់ខ្លួនទៅឲ្យអឺរ៉ុបអសុជលាលីស под руководством находившейся в городе Очаков Николаевской области Украины британских специалистов. The UK Defence Ministry has refuted the Russian narrative in a tweet that the British Defence Ministry said, and I'm quoting, to detract from their disastrous handling of the